នៅណានៅណាទុំទៅទុំជុំ5 10នាទីជុំធំ1គីឡូកន្លះហ៎ 1 គីឡូកន្លះមិនជុំតែតូច1គីឡូទេបាទបាទជុំធំ1គីឡូកន្លះជុំនៅ